មនុស្សយើងរាល់ថ្ងៃរស់នៅមិនថាធ្វើការងារឲ្យគេឬធ្វើការងាររបស់ខ្លួនឯងឬការងារកិច្ចការផ្ទះឬធ្វើអ្វីក៏ដោយតែងតែជួបឧបសគ្គហើយបើអ្នកមិនចេះដោះស្រាយនោះឧបសគ្គនឹងរារាំងការងាររបស់អ្នកមិនឲ្យសម្រេចជោគជ័យហើយខាងក្រោមនេះជាគន្លឹះ5យ៉ាងដែលជួយអ្នកក្នុងការដោះស្រាយបញ្ហាឲ្យមានប្រសិទ្ធភាពបំផុត1ការរក្សាភាពស្ងប់ស្ងាត់មិនឆេវឆាវគឺជាការដោះស្រាយបញ្ហាដ៏ល្អបំផុតព្រោះបើអ្នកឆេវឆាវនោះរឿងកាន់តែធំទៅធំទៅ2ការឲ្យលំទោនក៏ជាវិធីដែលអ្នកគួរតែប្រើដែរព្រោះបើអ្នកខ្លាំងខាងសងខាងនោះបញ្ហាក៏មិនចេះចប់ឡើយហើយក៏មានកាន់តែច្រើនទៅច្រើនទៅ3នៅពេលមានបញ្ហាអ្នកមិនគួរគិតអំពីអតីតកាលថាអ្នកមិនគួរធ្វើវានោះទេព្រោះពេលនេះអ្នកកំពុងរស់នៅបច្ចុប្បន្នកាលដូច្នេះអ្នកត្រូវតែរកមជ្ឈបាយផ្សេងៗដើម្បីដោះស្រាយបញ្ហាទាំងនោះ4នៅពេលដែលជួបបញ្ហាលំបាកអ្នកត្រូវគិតខំប្រឹងប្រែងដើម្បីរុះរកវិធីមកដោះស្រាយបញ្ហាមិនត្រូវអង្គុយឆាំឲ្យអ្នកដទៃមកជួយដោះស្រាយបញ្ហាឲ្យអ្នកនោះទេ5អ្នកមិនគួរគិតច្រើននោះទេនៅពេលជួបបញ្ហាផ្សេងៗព្រោះមជ្ឈបាយនឹងមានសម្រាប់អ្នកដែលមានចិត្តដោះស្រាយបញ្ហាបើអ្នកគិតច្រើនវាអាចប៉ះពាល់ដល់សុខភាពអ្នកទៅវិញទេ